វាសួរបងប្អូនរាល់គ្នាថ្ងៃនេះយើងមកសិក្សាពាក្យចំនួន2ណាពាក្យទី1គឺ sea សមុទ្រហើយពាក្យមួយទៀតគឺ ocean ocean នេះគឺប្រែថាសមុទ្រដែរតោះយើងចូលទៅកាន់ពាក្យទី1តែម្ដងគឺពាក្យថា sea បាទ sea ទីនេះគឺបកថាសមុទ្រហើយសំដៅដល់សមុទ្រដែលមិនជ្រៅទេមិនជ្រៅដូចមហាសមុទ្រទេហ្នឹងតោះពាក្យទី1 The sea is blue បាទ The sea is blue អញ្ចឹងសមុទ្រគឺពណ៌ខៀវហើយជាក់ស្ដែងសមុទ្រក៏មានសមុទ្រខ្មៅសមុទ្រក្រហមអញ្ចឹងណាអញ្ចឹងបងប្អូនអាចនិយាយថា The sea is black The sea is red អញ្ចឹងណាបាទប្រយោគទី2 We swim in the sea We swim in the sea មានន័យថាពួកយើងហែលទឹកក្នុងសមុទ្របាទពាក្យ swim ប្រែថាហែលណាមួយទៀត The sea is calm today The sea is calm today បាទ The sea is calm today មានន័យថាទឹកសមុទ្រថ្ងៃនេះមិនរលកខ្លាំងទេបានន័យថាទឹកសមុទ្រមើលទៅដូចស្ងប់ស្ងាត់ល្អណាពាក្យ calm កន្លែងនេះមានន័យថាស្ងប់ស្ងាត់ហ្នឹងអញ្ចឹងយើងបញ្ចប់ពាក្យថា sea ប្រែថាសមុទ្រហ្នឹងហើយយើងចូលមកដល់ពាក្យocean បាទ ocean បកថាមហាសមុទ្រណាតោះពាក្យទី1 I love the ocean I love the ocean មានន័យថាខ្ញុំស្រឡាញ់មហាសមុទ្រណា ocean តោះពាក្យទី2 The ocean is very deep The ocean is very deep មានន័យថាមហាសមុទ្រគឺពិតជាជ្រៅណាពាក្យ deep កន្លែងនេះគឺប្រែថាជ្រៅបាទ The ocean is very deep មហាសមុទ្រពិតជាជ្រៅតោះប្រយោគមួយទៀត The Pacific Ocean is the largest ocean in the world The Pacific Ocean is the largest ocean in the world មានន័យថាសមុទ្រ Pacific គឺជាសមុទ្រដ៏ធំបំផុតនៅក្នុងពិភពលោកណាបាទ The Pacific Ocean មានន័យថាសមុទ្រ Pacific is the largest មានន័យថាគឺជាសមុទ្រដ៏ធំបំផុតណា is the largest ocean នេះគឺជាសមុទ្រដ៏ធំបំផុត in the world នៅក្នុងពិភពលោកបាទដូច្នេះថ្ងៃនេះយើងសិក្សាពាក្យចំនួន2ពាក្យគឺពាក្យថា sea ប្រែថាសមុទ្រហើយពាក្យថា ocean ប្រែថាសមុទ្រដែរប៉ុន្តែសំដៅដល់សមុទ្រធំហើយជ្រៅដូច្នេះក្នុងវីដេអូនេះយើងជួបគ្នាតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា